សូមស្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ខ្មែរ Writing ពេលនេះគឺយើងជួបគ្នាសាជាថ្មីម្ដងទៀតដោយសិក្សានៅចំណុចចុងក្រោយអំពីចលនាអក្សរសិល្ប៍ពុទ្ធនិយមអញ្ចឹងកាលពីមុនយើងបានសិក្សាជាមួយគ្នារួចមកហើយអំពីពុទ្ធនិយមសុទ្ធសាធពុទ្ធនិយមคลายធម្មតានិងពុទ្ធនិយមคลายហ៊ូហេតមកដល់វីដេអូនេះគឺយើងនឹងសិក្សាអំពីលក្ខណៈសម្គាល់អក្សរសិល្ប៍ពុទ្ធនិយមកាលណាយើងស្គាល់ច្បាស់ថាអក្សរសិល្ប៍ពុទ្ធនិយមនឹងមានលក្ខណៈបែបណាខ្លះនោះគឺងាយស្រួលដល់ការដែលយើងសរសេរតែងសេចក្តីឬក៏ដល់ការប្រៀបធៀបអក្សរសិល្ប៍ជាដើមឥឡូវនេះមិនបងអង្គយូរទេយើងទៅសិក្សាទាំងអស់គ្នាដូចតទៅនេះយើងបានមកដល់ហើយយើងមើលលក្ខណៈសម្គាល់នៃអក្សរសិល្ប៍ពុទ្ធនិយមអានទាំងអស់គ្នាតែម្ដងដើម្បីងាយស្រួលនៅក្នុងការសិក្សាឬស្វែងយល់ថាអក្សរសិល្ប៍មួយជាអក្សរសិល្ប៍ពុទ្ធនិយមគេត្រូវស្គាល់នៅលក្ខណៈ3យ៉ាងជាចម្បងគឺផ្ដើមរឿងតួរឿងនិងបញ្ចប់រឿងអញ្ចឹងកាលណាគេនិយាយអំពីលក្ខណៈនៃចលនាអក្សរសិល្ប៍មួយមួយគឺគេផ្ដោតសំខាន់ទៅលើរឿង3នឹងឯងការផ្ដើមរឿងតួរឿងនិងការបញ្ចប់រឿងឥឡូវយើងចាប់ផ្ដើមមើលការផ្ដើមរឿងចំណុចកយើងមើលទាំងអស់គ្នាតែម្ដងប្រភេទអក្សរសិល្ប៍ពុទ្ធនិយមការផ្ដើមរឿងខុសប្លែកពីបណ្ដាអក្សរសិល្ប៍ដែលស្ថិតនៅក្នុងចលនាដទៃទៀតដោយផ្ដើមរឿងឡើងដោយបទនមស្ការចំពោះព្រះរតនត្រ័យគឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាពិសេសមានតំណាលអំពីវត្តមានព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់គង់នៅក្នុងអារាមណាមួយទ្រង់សម្ដែងឡើងនៅរឿងអតីតជាតិរបស់ព្រះអង្គទៅកាន់ពុទ្ធបរិស័ទដែលបានមកគោរពបូជាដល់ព្រះអង្គជាមួយនឹងគ្រឿងសក្ការៈផ្សេងៗឬដោយមានការអារាធនាពីសំណាក់សាវកដែលចង់ជ្រាបអំពីអតីតជាតិរបស់ព្រះពុទ្ធអង្គនោះអញ្ចឹងអានេះគឺជាការផ្ដើមរឿងទី1នៅក្នុងអក្សរសិល្ប៍បែបពុទ្ធនិយមនេះការផ្ដើមរឿងចេញមកគឺនមស្ការព្រះរតនត្រ័យតែម្ដងសំដៅទៅលើនមស្ការថ្វាយបង្គំចំពោះព្រះពុទ្ធព្រះធម៌និងព្រះសង្ឃហើយលក្ខណៈសម្គាល់មួយទៀតគឺនិយាយទាក់ទងជាមួយនឹងព្រះសម្មាសម្ពុទ្ធឧទាហរណ៍ថាក្នុងសម័យមួយព្រះសម្មាសម្ពុទ្ធគង់នៅក្នុងវត្តចេតពុនគង់នៅក្នុងវត្តអីចឹងទៅហើយបន្តមកទៀតមានសាវកមានភិក្ខុអីជាដើមនឹងអរតនេព្រះអង្គដើម្បីឲ្យសម្ដែងរឿងពីអតីតជាតិរបស់ព្រះអង្គអញ្ចឹងណាជាទូទៅរឿងនៅក្នុងពុទ្ធសាសនាឬក៏ពុទ្ធនិយមនេះគឺវាមានលក្ខណៈបែបនឹងឯងនៅក្នុងការផ្ដើមរឿងឥឡូវយើងទៅមើលតួរឿងវិញម្ដងនេះមើលចំណុចបបិននេះសិនទី1គឺតួអង្គតួអង្គឯកប្រុសជាព្រះពោធិសត្វឯតួអង្គឯកស្រីជាកន្សែងសារពេជ្រតួអង្គដតីទៀតមានទេវៈមនុស្សអសុរៈជាដើមអញ្ចឹងកាលណាតួអង្គឯកគឺសំដៅទៅលើព្រះពោធិសត្វហើយមានន័យថាជាអ្នកដែលត្រាស់ដឹងជាព្រះពុទ្ធនាពេលអនាគតហើយតួអង្គឯកស្រីគឺសំដៅទៅលើកន្សៃសារពេជ្រមានន័យថាអ្នកដែលជួយបំពេញនៅបារមីឲ្យព្រះពោធិសត្វនឹងឯងហើយនៅក្នុងរឿងបែបពុទ្ធនិយមនេះក៏មានតួអង្គដតីទៀតផងដែរមានទេវៈឬទេវតានឹងឬក៏មនុស្សនឹងអសុរៈជាដើមអសុរៈនឹងគឺសំដៅទៅលើពួកយក្សយើងមើលបន្តទៀតតនេះតពីខាងដើមមិញទេគេចង់និយាយថាតួអង្គទេវៈតួអង្គមនុស្សអសុរៈជាដើមនឹងគេហៅថាតួអង្គរងបន្តមកនៅក្នុងតួនៃរឿងបែបពុទ្ធនិយមយើងមើលតាក់ទងជាមួយនឹងទីកន្លែងដំណើររឿងច្រើនប្រព្រឹត្តទៅនៅកបិលផ្ោះនិងក្រុងរាជគ្រឹះក្រុងសាវត្ថីនគរពារាណសីតកសិលានិងព្រីហមពានជាដើមបញ្ហាចោត
ជាតំណះរវាងតួអង្គព្រះពោធិសត្វជាមួយសង្គមគ្រួសារទំនៀមទម្លាប់កម្មពីជាដើមនៅក្នុងរឿងបែបពុទ្ធនិយមនេះគឺជាពិសេសទាក់ទងជាមួយនឹងការកសាងបារមីអញ្ចឹងវាអាចមានតំណះជាមួយនឹងគ្រួសារជាដើមហើយមួយទៀតទាក់ទងជាមួយនឹងកម្មពីដោយសារតែរឿងពុទ្ធនិយមនេះគឺនិយាយទាក់ទងជាមួយនឹងកម្មផលយើងមើលចំណុចមួយចំនួនទៀតនិយាយអំពីដំណោះស្រាយវិញដើម្បីដោះស្រាយបញ្ហាតួអង្គឯកតែងរំងាប់ពីដោយការមិនចងពីទៅនឹងមជ្ឈដ្ឋានខាងក្រៅដែលតែងតែរំខានដល់ខ្លួនជាមួយនឹងការប្រើប្រាស់សីលធម៌ដ៏ប្រពៃសម្រាប់ធ្វើជាដំណោះស្រាយបញ្ហាដោយសន្តិវិធីមានន័យថារឿងពុទ្ធនិយមនេះគឺផ្ដល់នូវដំណោះស្រាយដោយសន្តិវិធីមិនប្រើហិង្សាទេយើងទៅមើលខាងក្រោមទៀតអំពីបញ្ហាស្នេហាគឺជាស្នេហាបរិសុទ្ធដែលកើតចេញពីទឹកចិត្តពិតប្រាកដរវាងតួអង្គពោធិសត្វនិងកន្សៃសារពេជ្រនៅក្នុងរឿងពុទ្ធនិយមនេះក៏មានស្នេហាដែរហើយស្នេហានឹងគឺជាស្នេហាបរិសុទ្ធស្មោះស្ម័គ្រទៀតផងរវាងតួអង្គពោធិសត្វនិងកន្សៃសារពេជ្រដូចជារឿងព្រះវេស្សន្តរអញ្ចឹងយើងឃើញថាព្រះនាងមទ្រីជាកន្សៃសារពេជ្ររបស់ព្រះវេស្សន្តរហើយនៅពេលដែលគេដេញព្រះវេស្សន្តរចេញពីព្រះនគរព្រះអង្គស្ម័គ្រចិត្តទៅហើយនាងមទ្រីនឹងឯងក៏សុខចិត្តទៅតាមព្រះវេស្សន្តរបួសនៅក្នុងព្រីផងដែរនឹងគឺជាស្នេហាដ៏បរិសុទ្ធដែលកើតចេញអំពីទឹកចិត្តពិតប្រាកដរវាងតួអង្គពោធិសត្វនិងតួអង្គកន្សៃសារពេជ្រនៃអំពីឧត្តមគតិរឿងគឺតម្លៃនៃការអប់រំអប់រំមនុស្សឲ្យជឿលើសមត្ថភាពខ្លួនឯងប្រកាន់សីលធម៌ឲ្យមនុស្សទូទៅជឿលើបុណ្យបាបដែលជារឿងមានពិតក្នុងសង្គមអញ្ចឹងនៅក្នុងរឿងបែបពុទ្ធសាសនាជាទូទៅគឺអប់រំឲ្យយើងដឹងឮអំពីទ្រឹស្ដីកម្មផលជាពិសេសជឿទៅលើបុណ្យបាបជឿទៅលើគុណទោសថាមានពិតប្រាកដមែនជាងនេះទៅទៀតអសរសិល្ប៍ពុទ្ធនិយមគឺឲ្យតម្លៃទៅលើខ្លួនឯងមានន័យថាអ្វីៗគឺពឹងទៅលើសមត្ថភាពខ្លួនឯងទាំងនេះគឺជាទូរឿងបែបពុទ្ធនិយមឥឡូវយើងទៅមើលចំណុចចុងក្រោយគឺចំណុចគោបញ្ចប់រឿងយើងអានទាំងអស់គ្នាបណ្ដារឿងជាដកទាំងឡាយគេតែងបញ្ចប់រឿងមានការសរជាតិតួអង្គទៅតាមកុសលផលបុណ្យដែលតួអង្គទាំងឡាយនោះបានកសាងឡើងអញ្ចឹងនៅក្នុងរឿងបែបពុទ្ធនិយមនេះគឺតែងតែមានការសរជាតិមានន័យថាអ្នកនឹងស្លាប់ពីនឹងទៅកើតនៅទីណាជាដើមក៏ប៉ុន្តែពុទ្ធនិយមខ្លះដូចជាពុទ្ធនិយមខ្លាយហួហេតុអីហ្នឹងរឿងខ្លះក៏គេអត់មានសរជាតិដែរអញ្ចឹងត្រង់ចំណុចនេះសូមបងប្អូនជ្រាបអញ្ចឹងទៅថារឿងពុទ្ធនិយមដោយច្រើនបំផុតហ្នឹងគឺមានការសរជាតិទាំងពុទ្ធនិយមសុទ្ធសាធទាំងពុទ្ធនិយមខ្លាយធម្មតានិងពុទ្ធនិយមខ្លាយហួហេតុប៉ុន្តែគ្រាន់តែថាពុទ្ធនិយមខ្លាយហួហេតុខ្លះក៏អត់មានការសរជាតិនោះដែរអញ្ចឹងតាមរយៈការសិក្សានៅលក្ខណៈសម្គាល់នៃអក្សរសិល្ប៍ពុទ្ធនិយមរួចមកនេះសង្ឃឹមថាបងប្អូនទាំងអស់នឹងអាចយកចំណេះដឹងនេះទៅសរសេរនៅក្នុងតែងសេចក្តីឬក៏ងាយស្រួលទៅដល់ការប្រៀបធៀបអក្សរសិល្ប៍ជាដើមអញ្ចឹងសម្រាប់វីដេអូមួយនេះសូមជូនតែប៉ុណ្្នឹងចុះហើយនេះក៏ជាវីដេអូចុងក្រោយដែលបញ្ចប់ទាក់ទងជាមួយនឹងចលនាអក្សរសិល្ប៍ពុទ្ធនិយមផងដែរនៅវីដេអូក្រោយៗទៀតយើងនឹងសិក្សាអំពីចលនាអក្សរសិល្ប៍ខេមរនិយមនឹងចលនាអក្សរសិល្ប៍បរទេសនិយមវិញម្ដងអញ្ចឹងសម្រាប់វីដេអូនេះប្រសិនបើបងប្អូនមានជាចម្ងល់សំណួរឬក៏មតិសំណុំពួរផ្សេងៗសូមសរសេរដាក់នៅខាងក្រោមវីដេអូនេះចុះខ្មែរ Writing នឹងព្យាយាមតបទៅតាមអ្វីដែលអាចធ្វើទៅបានសូមអរព្រះគុណនិងអរគុណណាស់សម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយជាបន្តទៀត។